រូបពេទ្យជំនាញសង្គ្រោះបន្ទាន់បានឡើងដឹងថានៅពេលដែលមានមនុស្សណាម្នាក់ឆក់ខ្សែភ្លើងគឺចរន្តអគ្គិសនីនឹងឆ្លងចូលទៅរាងកាយមួយរំពេចវាអាចធ្វើឲ្យស្ពឹកឈឺកន្ត្រាក់សាច់ដុំបង្កឲ្យមានរបួសស្នាមជាំខ្មៅនៅកន្លែងដែលឆក់ឬក៏ដំបៅស្បែកនិងគាំងបេះដូងមួយរំពេចហើយមានករណីធ្ងន់ធ្ងរខ្លះបណ្ដាលឲ្យជនរងគ្រោះស្លាប់ភ្លាមៗមួយរំពេចតើមានវិធីណាខ្លះដើម្បីសង្គ្រោះជីវិតធម្មដល់ជនរងគ្រោះដែលឆក់ខ្សែភ្លើងនោះអ្នកស្រីម៉ៅសធានីរាយការណ៍ជុំវិញរឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅការយល់ដឹងអំពីវិធីសង្គ្រោះបន្ទាន់មានសារៈសំខាន់ណាស់ដើម្បីជួយសង្គ្រោះជីវិតរបស់ជនរងគ្រោះដែលត្រូវខ្សែភ្លើងឆក់គេហទំព័រផ្នែកសង្គ្រោះបន្ទាន់ឲ្យដឹងថាជាដំបូងគឺលោកអ្នកត្រូវទូរស័ព្ទទៅលេខសង្គ្រោះបន្ទាន់ដែលនៅសហរដ្ឋអាមេរិកគឺលេខ911ចំណែកនៅប្រទេសកម្ពុជាវិញគឺលេខ119ចាំមុនរថយន្តសង្គ្រោះបន្ទាន់មកដល់ជាដំបូងមកអស់អ្នកជួយសង្គ្រោះត្រូវពិនិត្យមើលជុំវិញខ្លួនថាតើមានគ្រោះថ្នាក់ឬអត់ពីព្រោះចរន្តអគ្គិសនីអាចឆ្លងបន្តយ៉ាងឆាប់រហ័សតាមរយៈទឹកឬក៏ដែកដូច្នេះកុំប៉ះពាល់ដល់ជនរងគ្រោះឲ្យសោះហើយត្រូវកាត់ផ្ដាច់ប្រភពចរន្តអគ្គិសនីរួចហើយគេអាចប្រើឈើវែងឬក៏ឈើផ្លាស្ទិករុញច្រានជនរងគ្រោះចេញពីកន្លែងប្រភពឆក់រួចយកជនរងគ្រោះនោះទៅដាក់នៅកន្លែងស្ងួតនៅលើក្រដាសឬក៏ក្តារជាដើមវិជ្ជបណ្ឌិតជំនាញព្យាបាលជំងឺទូទៅផ្នែកសង្គ្រោះបន្ទាន់នៅមណ្ឌលសុខភាពតំបន់លេខ Wood នៅក្នុងរដ្ឋ California សហរដ្ឋអាមេរិកគឺលោកវិជ្ជបណ្ឌិតតៃស៊ិនឡុងមានប្រសាសន៍អំពីវិធីមួយចំនួនដែលអាចជួយខ្លួនឯងនិងជួយសង្គ្រោះដល់ជនរងគ្រោះដែលឆក់ខ្សែភ្លើងយើងឃើញម្នាក់ដែលឆក់យើងប៉ះបានយើងត្រូវយកឈើយើងយកដូចក្មារយកខ្សែអីយកយើងតែងចេះទៅតែយើងប៉ះយើងឆក់ដែរយើងឆក់ហើយធ្វើទុកខ្លួនយើងដូចទៅគេដែរយើងត្រូវប៉ះបានទេហើយដូចជាយើងនៅកន្លែងមានទឹកយើងប៉ះតែភ្លើងហ្នឹងនៅចូលឡើងទឹកតែយើងប៉ះទឹកហ្នឹងក៏ឆ្លងទៅយើងដែរបាទតែយើងបោឡានតែមានខ្សែភ្លើងធ្លាក់នៅចិត្តហ្នឹងយើងនៅក្នុងឡានទៅតែចេញខ្វាយធ្វើឆក់ដែរចាសវិជ្ជបណ្ឌិតជំនាញសង្គ្រោះបន្ទាន់រូបនេះមានប្រសាសន៍បន្តថាប្រសិនបើអ្នករងគ្រោះមានរោគសញ្ញាក្អួតឬក៏ស្លេកស្លាំងមុខមាត់ក្រោយឆក់ខ្សែភ្លើងរួចភ្លាមគឺត្រូវដាក់ជើងជន់រងគ្រោះឲ្យខ្ពស់បន្តិចបើស្ទឹងជាមានហូរឈាមគឺត្រូវយកក្រណាត់ស្ងួតស្អាតចងទប់នៅមុខកន្លែងហូរឈាមហើយថាក្នុងលក្ខខណ្ឌដែលជន់រងគ្រោះដួលសន្លប់គឺត្រូវធ្វើចលនាសង្កត់លើបេះដូងឬហៅកាត់ថា CPR ដើម្បីឲ្យបេះដូងដំណើរការឡើងវិញមុនរថយន្តសង្គ្រោះបន្ទាន់មកដល់តើមូលហេតុអ្វីបណ្ដាលឲ្យខ្សែភ្លើងឆក់គេហទំព័រស្រាវជ្រាវស្ដីពីការសង្គ្រោះបន្ទាន់ឲ្យដឹងថារូបរាងកាយរបស់មនុស្សដែកហើយនឹងទឹកគឺជាប្រភពចម្លងចរន្តអគ្គិសនីអាស្រ័យហេតុនេះលោកអ្នកត្រូវប្រុងប្រយ័ត្នខ្ពស់ជាទីបំផុតកុំឲ្យប៉ះពាល់កន្លែងដែលជាប្រភពចម្លងឬក៏ចែកចាយចរន្តអគ្គិសនីខ្សែភ្លើងឆក់អាចកើតឡើងយ៉ាងឆាប់រហ័សជាទីបំផុតគឺมันបានមួយប្រភេទផ្នែកផងហើយក៏គ្មាននរណាអាចទីទុកដឹងជាមុនអំពីផលវិបាកធ្ងន់ធ្ងរបណ្ដាលមកពីគ្រោះថ្នាក់ខ្សែភ្លើងឆក់នេះដែរចានៅពេលដែលមនុស្សម្នាក់ឆក់ខ្សែភ្លើងគឺចរន្តអគ្គិសនីនឹងឆ្លងចូលទៅក្នុងរាងកាយហើយវាបង្កឲ្យរលាកខ្លោចឬក៏ដំបៅស្បែកនៅកន្លែងឆក់បសិនបើករណីឆក់ចរន្តអគ្គិសនីខ្លាំងវិញគឺវាអាចប៉ះពាល់ដល់ខួរក្បាលនិងបេះដូងហើយដែលជាហេតុនាំឲ្យកាំងបេះដូងបណ្ដាលឲ្យស្លាប់ភ្លាមៗប្រភពដែលបណ្ដាលឲ្យឆក់ខ្សែភ្លើងទាំងនេះរួមមានកន្លែងផ្ដាល់និងចែកចាយចរន្តអគ្គិសនីរន្ទះបាញ់ម៉ាស៊ីនប្រើអេឡិចត្រូនិកគ្រឿងឧបករណ៍អគ្គិសនីកន្លែងដោតខ្សែភ្លើងនិងប្រដាប់ប្រដាប្រើប្រាស់ក្នុងផ្ទះជាដើមតើអ្នកឆក់ខ្សែភ្លើងមានរោគសញ្ញាអ្វីខ្លះចំពោះរោគសញ្ញាវិញគឺអាស្រ័យទៅតាមកម្រិតនៃគ្រោះថ្នាក់ដែលឆក់ខ្សែភ្លើងក្នុងនោះរួមមានសន្លប់បាត់ថ្មរដីរមូលសាច់ដុំស្ពឹកមានបញ្ហាពិបាកដកដង្ហើមស្រវាំងភ្នែកឬក៏ហឹងត្រជាក់ស្ដាប់មិនឮឈឺក្បាលប្រកាច់រលាកជាំខ្មៅឬក៏ដំបៅស្បែកទោះបីជាមានករណីខ្លះការឆក់ខ្សែភ្លើងមិនបង្កគ្រោះថ្នាក់ឬក៏របួសធ្ងន់ធ្ងរក៏ដោយចាំបាច់ជន់រងគ្រោះគឺត្រូវទៅជួបជាមួយនឹងវេជ្ជបណ្ឌិតជំនាញដោយសារតែមានករណីខ្លះមុខរបួសរលាកឬក៏ស្លាកស្នាមសរីរាង្គខាងក្នុង
មិនទាន់បង្ហាញរោគសញ្ញាភ្លាមៗនៅឡើយបន្ថែមពីនេះប្រសិនបើអ្នកឆក់ខ្សែភ្លើងហើយមានការចុកចាប់ខ្លាំងនិងហើមនៅកន្លែងសាច់ដុំដៃជើងវិញគឺត្រូវទៅជួបគ្រូពេទ្យជាបន្ទាន់ពីព្រោះថាបញ្ហានេះគឺនាំឲ្យប៉ះពាល់ដល់សរសៃឈាមតើមានវិធីណាខ្លះដើម្បីព្យាបាលអ្នកឆក់ខ្សែភ្លើងគណៈតំពាល់ផ្នែកសង្គ្រោះបន្ទាន់បង្ហាញថាចំពោះវិធីព្យាបាលវិញគឺគ្រូពេទ្យផ្ដល់ថ្នាំលេបនិងលាបសម្រាប់ជួយបន្ថយការឈឺចាប់រលាកលើស្បែកដោយប្រើថ្នាំលាបអង់ទីប៊ីយោទិចហើយនឹងប្រើក្រណាត់ស្បៃរុំមុខរបួសបន្ថែមពីនេះគឺគេប្រើថ្នាំបំបាត់ការឈឺចាប់ព្យួរសរោមនិងចាក់ថ្នាំតេតាណូសហើយក្នុងករណីខ្សែភ្លើងឆក់ធ្ងន់ធ្ងរគ្រូពេទ្យអាចឲ្យគេងសម្រាកនៅមន្ទីរពេទ្យ2ឬក៏3ថ្ងៃដើម្បីតាមដានក្រែងលោមានបញ្ហាបេះដូងហើយនឹងមានបញ្ហាធ្ងន់ធ្ងរនៅសរីរាង្គខាងក្នុងចាំមានករណីខ្លះជនរងគ្រោះដោយសារខ្សែភ្លើងឆក់អាចមានផលវិបាកយូរអង្វែងដល់សុខភាពដូចជាស្ពឹកដៃជើងសាច់ដុំខ្សោយនិងឈឺចុកចាប់នៅក្នុងសាច់ដុំរហូតតើគេអាចធ្វើដូចម្តេចខ្លះដើម្បីបង្ការបញ្ហាខ្សែភ្លើងឆក់ចាំវេជ្ជបណ្ឌិតជំនាញផ្នែកសង្គ្រោះបន្ទាន់លោកតែសៀងឡុងមានប្រសាសន៍បន្ថែមថាឪពុកម្តាយឬក៏ក្រុមគ្រួសារនៅក្នុងផ្ទះដែលមានកុមារតូចតូចគឺត្រូវប្រុងប្រយ័ត្នជាទីបំផុតដើម្បីបង្ការឬក៏ការពារការឆក់ខ្សែភ្លើងដូចជាទិញជ័រម្យ៉ាងដែលប្រើសម្រាប់បិទប្រអប់ដោតខ្សែភ្លើងនៅជញ្ជាំងឬព្រីភ្លើងព្រមទាំងកន្លែងដែលជាប្រភពចរន្តផ្ដល់អគ្គិសនីបាទដោយតែក្នុងផ្ទះហ្នឹងព្រោះកូនក្មេងវាធម្មតាវាចេះតែលពឹសដែរហើយកូនក្មេងវាចេះរកគ្នារកនោះហើយយើងត្រូវតែយើងមានឡៃផ្លឹកមានឡៃដតខ្សែភ្លើងហ្នឹងយើងត្រូវយកឲ្យគេមានជាប់តែយើងដាក់វាទុកកុំឲ្យមានប្រហោងខ្សែភ្លើងហ្នឹងកុំឲ្យកូនក្មេងលេងបានដាក់វាឲ្យខ្ពស់អត់ចောင်းទៅយើងមើលកំដតខ្សែភ្លើងច្រើនពេកកន្លែងដូចច្រានបាយកន្លែងនៅកន្លែងផ្ទប់គេងហើយបងយើងដកច្រើនពេកខ្លះវាឆាតយើងដកច្រើនពេកនៅកន្លែងងូតទឹកកន្លែងស្ទើមកន្លែងច្រានបាយកន្លែងណាមានទឹកយើងត្រូវប្រយ័ត្នចាក្រុមគ្រូពេទ្យជំនួយសង្គ្រោះបន្ទាន់ក៏បានបញ្ជាក់ផងដែរថាក្នុងលក្ខខណ្ឌដែលអ្នករងគ្រោះឆក់ខ្សែភ្លើងមានរបួសក្បាលឆ្អឹងកឆ្អឹងខ្នងដោយសារតែធ្លាក់ពីលើដើមឈើឬពីដំបូលផ្ទះនោះសំខាន់បំផុតគឺទុកជនរងគ្រោះឲ្យនៅកន្លែងដដែលកុំឲ្យលើកចេញឬក៏បដូរកន្លែងទីតាំងឲ្យសោះបន្ថែមពីនេះនៅពេលដែលរងចាំរថយន្តពេទ្យសង្គ្រោះបន្ទាន់មកដល់អ្នកជួយសង្គ្រោះកុំប៉ះកន្លែងស្បែករលាកឬក៏របួសចាគេអាចស្កត់សម្គាល់ថាជនរងគ្រោះរងរបួសរលាកខ្លាំងផ្នែករ៉ាងខាងក្នុងដោយសារតែមានស្នាមជាំខ្លាំងនិងមានដុំអុចខ្មៅខ្មៅនៅលើស្បែកដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង